នៅម្នាក់ឯងដោយឯការ៉េតស៊ូសាណាប្រឡយពាក្យថាចង់ទៅសមុទ្រ២នាក់កាលពីចុងខែកក្កដានេះស្រីស្អាតថ្មិញចំពើកញ្ញារ៉េតស៊ូសាណាបានបង្ហាញសញ្ញាចង់មានដៃគូស្នេហាដូចគេតាមរយៈការទៅលំហែកាយានៅតាមមាត់សមុទ្រក៏នាងថាចង់ទៅ២នាក់ពេលជិះម៉ូតូក៏នាងថាមានគ្នា២នាក់ប៉ុន្តែនៅទីបំផុតនាងនៅតែគ្មានដៃគូដដែលតើហេតុអ្វីទៅបានជាស្រីស្រស់រ៉េតស៊ូសាណាស្អាតនិងល្បីប៉ុណ្ណឹងដែរបែរជាអត់ដៃគូដូចមិត្តរួមក្រុមទៅវិញស្រីស្រស់រ៉េតស៊ូសាណាជាមុខសញ្ញានៃការតាមប្រម៉ាញ់ស្នេហ៍ពីសំណាក់មន្ត្រីធំធំមួយចំនួនរួមទាំងបរិះដែលមានទ្រព្យស្ដុកស្ដម្ភផ្សេងផ្សេងទៀតប៉ុន្តែរយៈពេល8ឆ្នាំនៅក្នុងអាជីពជាតារាចម្រៀងម្នាក់ស្រីស្រស់ថ្មិញចំពើមិនទាន់ប៉ះនៅរឿងអាស្រូវស្នេហាឡើយដែលចំណុចសំខាន់គឺលោកឪពុកអ្នកម្ដាយរបស់នាងតាមជាប់គ្រប់វិនាទីទាំងអស់ទើបធ្វើឲ្យប្រុសប្រុសដែលចង់ឆក់បេះដូងតាមផ្លូវកាត់ទទួលបរាជ័យទាំងស្រុងតែម្ដងព្រោះតែនាងមិននិយាយទូរស័ព្ទជាមួយអ្នកណាដែលមិនស្គាល់និងស្និទ្ធជាមួយនាងនោះទេហើយភាគច្រើនគឺម្ដាយជាអ្នកលើកទូរស័ព្ទជំនួសអ្វីដែលគួរឲ្យគាត់សម្គាល់ផងដែរនៅតាមឆាកប្រគំតន្ត្រីតារាប្រុសណានិយាយរៀងយូរបន្តិចជាមួយនឹងសាណាម្ដាយរបស់នាងគឺទៅឈរស្ដាប់តែម្ដងដែលចំណុចទាំងនេះត្រូវបានគេមើលឃើញថាហាក់ដូចជាឆ្កងឬអាចបន្ទុកចិត្តអ្នកដែលកំពុងតែនិយាយជាមួយនឹងកូនស្រីតាក់ទងជាមួយនឹងការងារសិល្បៈព្រោះសុទ្ធតែជាតារាដូចគ្នានោះទោះជាយ៉ាងណាចំណុចទាំងអស់នេះហើយដែលធ្វើឲ្យរ៉េតស៊ូសាណាគេចចេញពីការចំពប់លើរឿងអាស្រូវស្នេហាដោយជោគជ័យតាំងតែពីនាងក្លាយជាតារាចម្រៀងអាជីពនាឆ្នាំ2016ម្លេះថ្មីត្បិតតែរ៉េតស៊ូសាណាត្រូវបានលោកឪពុកអ្នកម្ដាយតាមឃ្លាំមើលប្រៀបបានដូចជានឹងកូនតូចបាទទោះបីជាពេលនេះនាងមានវ័យជាង20ឆ្នាំទៅហើយក្ដីប៉ុន្តែសាណាក៏ធ្លាប់ត្រូវបានឪពុកម្ដាយទុកចិត្តអនុញ្ញាតឲ្យស្និទ្ធស្នាលជាមួយនឹងលោកសវ័តមុនីនាថដែលជាកូនប្រុសបង្ការរបស់អង្គការព្រៀបសវ័តផងដែររហូតត្រូវបានគេសង្ស័យថាពួកគេមានស្នេហាជាមួយគ្នានៅក្រៅឆាកថែមទៀតផងប៉ុន្តែគួរឲ្យសោកស្ដាយរឿងរ៉ាវមួយនេះត្រូវបានបញ្ចប់បន្ទាប់ពីលោកចំទៀវឡុងស្រីមុំដែលជាម្ដាយរបស់មុនីនាថបានចេញមុខអះអាងកាលពីឆ្នាំ2022ថាកូនប្រុសរបស់លោកស្រីគ្មានទំនាក់ទំនងស្នេហាអ្វីជាមួយនឹងស្រីស្រស់រ៉េតស៊ូសាណាដោយគេសង្ស័យនោះទេហើយមូលហេតុដែលលោកស្រីចេញមកបញ្ជាក់រឿងមួយនេះព្រោះតែខ្លាចបារម្ភលែងមាននារីមកស្រឡាញ់កូនប្រុសរបស់គាត់ទៀតចាប់តាំងពីភរិយារបស់លោកអុកញ៉ាស្នាយប្រកាសបែបនេះទំនាក់ទំនងរវាងស្រីស្រស់រ៉េតស៊ូសាណានិងមូនីនាបានឈានដល់ចំណុចសូន្យដែលពួកគេបានកាច់ផ្ដាច់ទំនាក់ទំនងជាមួយគ្នាទាំងស្រុងតែម្ដងសាណាពិបាកទាំងរកដៃគូចម្រៀងដូចមុននិងអត់មានដៃគូរួម TikTok ជាមួយគ្នាថែមទៀតផងខណៈជាញឹកញាប់នាងចេញទៅដើរលេងនៅខាងក្រៅស្រុកតែម្នាក់ឯងចំណែកឯនៅចុងខែ7នេះស្រីស្រស់ថ្មិញចំពើនិងមានត្រីមុខដូចកូនកាត់ជប៉ុនរូបនេះបានបង្ហាញអារម្មណ៍ឯកាចង់ទៅណាទាំងគូដូចគេទោះបីជាពេលនេះនាងមិនទាន់មានអ្នកបណ្ដាក្ដីអារម្មណ៍ឯកោរបស់រ៉េតស៊ូសាណានាពេលនេះស្របពេលដែលមិត្តភ័ក្ដិរួមក្រុមរបស់នាងគឺប៉ាច់កមួយចម្រើនសុភ័ក្ដិពេជ្រសុភីមួងច័ន្ទកញ្ញាជាដើមពួកគេសុទ្ធតែមានគូស្នេហ៍គៀកកើយរៀងរៀងខ្លួនអស់ទៅហើយទោះជាស្រីស្រស់រ៉េតស៊ូសាណាពិបាករកសង្សារដូចគេមែនប៉ុន្តែនាងមិនពិបាករកលុយដោយគូស្នេហ៍នោះទេកាន់ក្បាលមីក្រូឡើងឆាក79ឆ្នាំមកនេះស្រីស្រស់រ៉េតស៊ូសាណាបានសល់ទ្រព្យសម្បត្តិ
មិនក្រោមកន្លះលានដុល្លារនោះឡើយព្រោះបានទិញផ្ទះបានពីរល្វែងជាប់គ្នាទិញរថយន្តស៊េរីទំនើបម៉ាក Jeep Rubicon តម្លៃ 78,000 ដុល្លារនិងបានបើកហាងសម្លៀកបំពាក់ជាដើមប៉ុន្តែស្រីសាស្ត្រ Red Susanna មិនរងសម្ពាធត្រូវគេសង្ស័យថាមានមនុស្សពិសេសឧបត្ថម្ភពីក្រៅខ្នងនោះឡើយព្រោះតាមព័ត៌មានថាមុនចាប់អាជីពចម្រៀងតារាសាច់សខ្ចីរូបនេះត្រូវបានគ្រួសារប្រមានថាបើនាងប៉ះពាល់នឹងរឿងអាស្រូវគេនឹងឲ្យឈប់ពីសិល្បៈភ្លាមភ្លាមពាក្យនេះបានធ្វើឲ្យស្រីស្រស់ Red Susanna រួចផុតពីរឿងអាស្រូវស្នេហាប៉ះខ្លួនប៉ុន្តែនាងបែរជាប្រឈមទៅនឹងហានិភ័យរឿងអត់សង្សារទៅវិញ